ស្ដីពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានបទពិសោធន៍ខ្លះចង់មកចែករំលែកពុកម៉ែបងប្អូនពីការថែទាំកូនកង្កែបចាប់ពីរួញកតុយហើយបងប្អូនអញ្ចឹងហើយកង្កែបរបស់យើងចាប់ពីរួញកតុយហើយតែយើងគួរថែទាំវាយ៉ាងម៉េចដើម្បីឲ្យមានសុខភាពល្អបាទជាក់ស្ដែងដោយកូនកង្កែបរបស់ខ្ញុំអញ្ចឹងការដើមឡើយខ្ញុំដាក់វាក្រោមដើមឈើបងប្អូនអញ្ចឹងវាធ្វើឲ្យកូនកង្កែបរបស់យើងនោះសុខភាពវាអត់សូវល្អទេអញ្ចឹងខ្ញុំបដូរវិធីសាស្ត្រថ្មីខ្ញុំរៀបចំតង់ថ្មីយើងរៀបចំតង់ចំកដាលវាលណាមិនថាវាគ្មានមេឈើគ្មានអីទេបងប្អូនគឺយើងធ្វើកដាលហាលដៅហ្នឹងហើយបន្ទាប់មកយើងធ្វើដបូលប៉ុន្តែដបូលហ្នឹងយើងអត់មានបានប្រក់អីទេយើងប្រក់តែស្បៃស្បៃកាត់បន្ថយកម្ដៅវាអញ្ចឹងស្បៃហ្នឹងពេលខ្លះវាជួយយើងបានច្រើនពាក់ព័ន្ធនឹងកម្ដៅលើសអីវាជួយកាត់បន្ថយកម្ដៅហើយបើថាកម្ដៅយើងខ្វះយើងអាចលាត់វាចេញមកដើម្បីឲ្យកង្កែបយើងទទួលបានកម្ដៅគ្រប់គ្រាន់អញ្ចឹងណាបងប្អូនព្រោះជាក់ស្ដែងកង្កែបវាយកកម្ដៅព្រោះកន្លងមកខ្ញុំមើលយកវាមកដាក់នឹងតង់ហ្នឹងដបងឡើយយើងអត់បានដាក់តគួនទេបងប្អូនយើងដាក់ថាតង់ទៅទេអញ្ចឹងណាអញ្ចឹងវារត់មកហាលក្តៅយើងអត់គោអញ្ចឹងទៅហើយយើងដាក់ទឹកឆេចអញ្ចឹងយើងមើលទៅដូចថាកែបរបស់យើងនោះវាឡើងស្បែករបស់វានោះស្ងួតអញ្ចឹងណាអញ្ចឹងខ្ញុំក៏បោចតគួនបងប្អូនយើងបោចតគួនយើងមកដាក់ហើយយើងបូមទឹកឲ្យរៀងជ្រៅបន្តិចទៅឲ្យវារៀងជ្រៅក៏ប៉ុន្តែយើងបដែកតគួននៅពីលើអញ្ចឹងវាធ្វើឲ្យកង្កែបរបស់យើងវាតោងបានអញ្ចឹងណាហើយកាលណាតាវាក្តៅអីណាទៅវាមុជទឹកទៅកន្លែងជ្រៅអញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យកង្កែបយើងហ្នឹងវាមានឱកាសឡើងគោកចុះទឹកតាមបែបធម្មជាតិរបស់កង្កែបអញ្ចឹងទៅហើយកង្កែបនៅពេលដែលវាចុះទឹកឡើងគោកបែបធម្មជាតិអញ្ចឹងទៅវាធ្វើឲ្យកង្កែបយើងហ្នឹងបាត់ stress វាធ្វើដូចជាវានឹងរស់នៅបែបវាហើយអញ្ចឹងណាបងប្អូនហើយអញ្ចឹងវាធ្វើឲ្យកង្កែបយើងសុខភាពល្អអត់ន័យថាវាសកម្មវាចេញសកម្មភាពរហូតទាំងធ្វើឲ្យកង្កែបយើងមានសុខភាពល្អអញ្ចឹងណាបងប្អូនបាទហើយវីដេអូហ្នឹងក៏មិនមានអីឆ្ងាយដែរបងប្អូនគ្រាន់តែចង់ចែករំលែកបងប្អូនប៉ុណ្ណេះបាទអញ្ចឹងបើសិនជាមានអ្វីផ្សេងទៀតខ្ញុំនឹងធ្វើវីដេអូក្រោយទៀតដើម្បីចែករំលែកហើយចែកជូនដល់ពុកម៉ែបងប្អូនដែលបានទស្សនាទាំងអស់គ្នាចឹងវីដេអូនេះមានប៉ុណ្ណេះបងប្អូនអរគុណជម្រាបលាជួបនៅវីដេអូក្រោយ